สาកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងសុំមកពេលមកអូនណៃសុំមកពេលសុំមកពេលមកសុំមកពេលសុំមកពេលមកអូនណៃសុំមកពេលសុំមកពេលមកដាក់ទៀនឲ្យបាយញ៉ាំមកពេលមកបងសុំចាក់សោញ៉ាំនៅក្នុងផ្ទះដាក់ទៀនឲ្យបាយញ៉ាំមួយពេលមកបងសុំចាក់សោញ៉ាំនៅក្នុងផ្ទះប្រលីអឺតក៏មកពីណាឆ្លេឆ្លាភ្លាវភ្លាវដូចជាចៅប្រលីអឺតក៏មកពីណាឆ្លេឆ្លាភ្លាវភ្លាវដូចជាចៅទៅតែនឹងជប់មិនដែលស្គាល់ស្ដាប់តែចង់បានសោចូលក្នុងផ្ទះទៅតែបានជប់មិនដែលស្គាល់ស្ដាប់តែចង់ញ៉ាំបាយនៅក្នុងផ្ទះមិនដឹងបាយទឹកនៅឯណាមិនមកស្រឡាញ់គ្នាក៏បានឲ្យតែបានជប់ផ្ទះចង់តែមានហើយលោកព្រៀងនេះនៅតាមផ្ទះមិនមែន restaurantលឿនទៅទៅស្រឡាញ់ហើយចិត្តចង់ប្រយ័ត្នខាតហើយបាត់បងណាបាត់ញ៉ែណាបងខំនិយាយឡើងឆ្លាតធ្វើដូចឯងប្រុសស្អាតប្រយ័ត្នខ្ញុំឆាតប្រាប់មកអូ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 បងជាប្រមិនដែរចេះប្របើអូនស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរបើអូនស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរសូមអូនកុំនិយាយថាណូស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរបងជាប្រកលៀបហើយហើយចូលសុំមកពេលមកអូនណៃសុំមកពេលសុំមកពេលមកដាក់ទៀនឲ្យបាយញ៉ាំមកពេលមកបងសុំចាក់សោញ៉ាំនៅក្នុងផ្ទះដាក់ទៀនឲ្យបាយញ៉ាំមួយពេលមកបងសុំចាក់សោញ៉ាំនៅក្នុងផ្ទះប្រលីអឺតក៏មកពីណាឆ្លេឆ្លាភ្លាវភ្លាវដូចជាចៅប្រលីអឺតក៏មកពីណាឆ្លេឆ្លាភ្លាវភ្លាវដូចជាចៅទៅតែនឹងជប់មិនដែរស្គាល់ស្ដាប់តែចង់បានសោចូលក្នុងជប់មិនដែរស្គាល់ស្ដាប់តែចង់ញ៉ាំបាយនៅក្នុងផ្ទះមិនដឹងបាយទឹកនៅឯណាមិនមកស្រឡាញ់គ្នាក៏បានឲ្យតែបានជប់ផ្ទះចាំតែមានហើយលោកព្រៀងនេះនៅតាមផ្ទះមិនមែន restaurant លឿនទៅទៅស្រឡាញ់ហើយចិត្តចង់ប្រយ័ត្នខាតហើយបាត់បងណាបាត់ញ៉ែណាបងខំនិយាយឡើងឆ្លាតធ្វើដូចឯងប្រុសស្អាតប្រយ័ត្នខ្ញុំឆាតប្រាប់មកជាប្រមិនដែរចេះប្របើអូនស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរបើអូនស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរសូមអូនកុំនិយាយថាណូស្រឡាញ់បងជីវិតអូននឹងផ្លាស់ប្ដូរបងជាប្រកលៀបហើយហើយចូលសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បង